បងគាត់ខមមិនសួរថាគាត់ចាំមន់ពីឆ្ងាមហើយឲ្យតែគាត់ចាំបានច្រើនណាដឹងតែវាផ្ទុះជំងឺហើយអញ្ចឹងគាត់ឲ្យជួយណែនាំថាមេបាពូជហ្នឹងគេត្រូវធ្វើវ៉ាក់សាំងអីខ្លះជំរាបសួរបងប្អូនទាំងអស់គ្នាវិលមកកាន់ Channel មនស្រែសាផេតឹងថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នាតាក់ទងនឹងបងគាត់ឲ្យណែនាំតាក់ទងនឹងវ៉ាក់សាំងថាតើមេបាពូជគេត្រូវធ្វើវ៉ាក់សាំងអីខ្លះដោយសារគាត់ចាំបានច្រើនឲ្យតែកើនបានច្រើនគឺគាត់តែងតែជួបនឹងវិបត្តិបញ្ហាផ្ទុះជំងឺអញ្ចឹងបងកុំភ្លេចទស្សនាវីដេអូនេះរហូតដល់ចប់បងបានមើលវីដេអូនេះដឹងទៅត្រូវហើយបងមានដឹងអត់ថាជំងឺមាន់ហ្នឹងគឺវាជាជំងឺមួយដែលកាចសាហាវហើយវាមានការរាលដាលលឿនខ្លាំងមែនតើណាបងដែលធ្វើឲ្យមាន់វាងាប់តគ្នាច្រើនដល់ថ្នាក់ខ្លះបងខ្លះក៏ជួបងាប់មកទ្រង់ហ្មងបងអញ្ចឹងជំងឺមួយហ្នឹងគឺសំខាន់ណាបងអញ្ចឹងចំពោះការធ្វើវ៉ាក់សាំងគឺបើចំពោះខ្ញុំហ្មងកូនមាន់អាយុ7ថ្ងៃខ្ញុំធ្វើវ៉ាក់សាំងហើយម្ដងហើយ21ថ្ងៃហើយ3ដងអញ្ចឹងវ៉ាក់សាំងមួយមុខការពារជំងឺបានតែមួយមុខទេណាបងដូចខ្ញុំបានធ្វើវីដេអូប្រាប់បងពីមុនអញ្ចឹងមួយវិញទៀតបងវ៉ាក់សាំងហ្នឹងគឺមិនមែនជាថ្នាំព្យាបាលទេវាគឺជាវ៉ាក់សាំងសម្រាប់បង្ការការពារជំងឺអញ្ចឹងប្រហែលជាមានបងមួយចំនួនគាត់អាចនឹងយល់ច្រឡំបងហើយតើតើនៅចំណុចទី2មាន់ដែលអាចធ្វើវ៉ាក់សាំងបានគឺជាមាន់ដែលមានសុខភាពល្អបងមាន់សុខភាពល្អបានយើងអាចចាប់ធ្វើវ៉ាក់សាំងបានវាមានប្រសិទ្ធភាពបើបងធ្វើមាន់វ៉ាក់សាំងពេលកូនមាន់នៅទូចហើយវាអន់ពេលយើងធ្វើទៅក៏វាមានប្រសិទ្ធភាពដែរគ្រាន់ថាយើងគ្រាន់តែធ្វើវាទៅបងដើម្បីឲ្យវាអស់ចិត្តតែតាមពិតទៅដែលខ្ញុំបានប័ណ្ណពិសោធន៍កន្លងមកគឺយើងធ្វើវ៉ាក់សាំងបានទទួលបានជោគជ័យគឺយើងធ្វើវ៉ាក់សាំងដែលនៅមាន់វាមានសុខភាពល្អបងខ្ញុំអត់សូវពូកែនិយាយទេណាបងដោយសារខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាដោយសារមានបងខ្លះគាត់ទៅតែរៀនចំហើយគាត់ចង់បានប័ណ្ណពិសោធន៍ជាក់ស្ដែងពីកសិដ្ឋានមាន់ស្រែសាផេតឹងហ្មងគឺអានេះប័ណ្ណពិសោធន៍ពិតហ្មងណាបងអញ្ចឹងគឺខ្ញុំព្យាយាមនិយាយប្រាប់បងហើយចំណុចទី3ពេលបងទិញវ៉ាក់សាំងពីកន្លែងប៉ាម៉ាស៊ីថ្នាំឬក៏កន្លែងដេប៉ូលក់ថ្នាំគឺក្រុមហ៊ុនមួយគឺមានការប្រើប្រាស់ខុសគ្នាបងអញ្ចឹងមុននឹងពេលដែលបងប្រើប្រាស់បងអាចសួរបងពេទ្យបានពេទ្យសត្វណាអញ្ចឹងគាត់ណែនាំឲ្យថាវ៉ាក់សាំងមួយក្រុមហ៊ុនផ្សេងហ្នឹងការប្រើប្រាស់របស់ពួកគេគឺខុសគ្នាហើយចំណុចពិសេសចំពោះវ៉ាក់សាំងបងដែលប្រើអត់អស់បងខ្លះគាត់ទុកប្រើថ្ងៃក្រោយទៀតគឺអត់បានទេណាបងវ៉ាក់សាំងដែលប្រើហើយគឺយើងត្រូវយកទៅដុតចោលហើយសល់ពីការប្រើប្រាស់ហើយដើម្បីបងធ្វើវ៉ាក់សាំងទៅមានប្រសិទ្ធភាពបងត្រូវតែកត់ត្រាថ្ងៃខែនិងចំនួនធ្វើវ៉ាក់សាំងបងព្រោះថាមាន់គឺចំពោះមេបាយើងត្រូវមានថ្ងៃរំលឹកវាអញ្ចឹងបងពេលយើងរំលឹកមេបាពូជហើយគឺយើងត្រូវកត់ឬក៏បងធ្វើវ៉ាក់សាំងទូទៅវ៉ាក់សាំងយូកាវ៉ាក់សាំងអុចអីក៏យើងត្រូវកត់ដែរណាបងបើចន្លោះធ្វើវ៉ាក់សាំងគឺចន្លោះ5ថ្ងៃអីយើងអាចធ្វើវ៉ាក់សាំងផ្សេងទៀតបានហើយចំណុចចុងក្រោយតកតងនឹងការចាក់វ៉ាក់ថ្នាំការពារដល់មាន់បងទាំងអស់ដោយសារបើបងចាក់វាបានទៀងទាត់ដូចខ្ញុំជំរាបប្រាប់បងខាងដើមវីដេអូខាងមុខវីដេអូអញ្ចឹងបើអត់ធ្វើឲ្យវាបានទៀងទាត់ទេគឺវាអត់មានប្រសិទ្ធភាពទេអញ្ចឹងបងត្រូវតែមានណូតមួយនៅពេលដែលបងធ្វើរំលឹកខែគឺយើងអាចបើកមើលថាថ្ងៃខែឆ្នាំណាបានយើងត្រូវធ្វើវាម្ដងទៀតតើតើនឹងបងគាត់ខមមិនថាឲ្យតែគាត់ចាំបានកើនច្រើនដឹងតែវាផ្ទុះជំងឺអីអញ្ចឹងទី1បងត្រូវតែសម្អាតធុងដែលផ្ទុះជំងឺនឹងឲ្យស្អាតសិនគឺពេលឧបមាថាមាន់បងវាងាប់ច្រើនបងអាចសម្អាតធុងហ្នឹងទុកវាមួយអាទិត្យឬក៏2អាទិត្យគឺយើងបាញ់ថ្នាំសម្រាប់មេរោគហើយយើងទុកធុងហ្នឹងចោលបងហើយនៅពេលដែលមាន់បងងាប់ហ្នឹងបងត្រូវយកទៅកប់ចោលឲ្យឆ្ងាយបងហើយបរិវេណខាងក្រៅធុងក៏ដូចគ្នាគឺបងត្រូវតែសម្អាតឲ្យស្អាតយើងអាចបាញ់បាច់កបោសឬក៏គេមានលក់ថ្នាំសម្រាប់មេរោគដែរបងគឺយើងអាចយកមកបាញ់ខាងក្រៅធុងហ្នឹងឲ្យស្អាតអញ្ចឹងឬក៏មួយខែអីយើងបាញ់ម្ដងទៅខាងក្រៅធុងហ្នឹងបងដើម្បីការពារមាន់អ្នក
មន់បងចិត្តខាងគាត់ចូលគៀនហ្នឹងអញ្ចឹងយើងមើលឃើញទេដោយសារមន់ដូចសារខ្ញុំហ្មងក៏មានមន់មីងអីគាត់វាដើរស៊ីចិត្តនឹងដែរបងមួយវិញទៀតពេលយើងសម្អាតធុងនឹងហើយតាក់តងនឹងកតោទឹកឬក៏កតោចំណីក៏យើងសម្អាតដូចគ្នាបងដោយសារធុងមកបងធ្លាប់ផ្ទុះជំងឺអញ្ចឹងដាច់ខាតតាក់ទងនឹងការប្រើប្រាស់សម្ភារៈរបស់មន់គឺយើងត្រូវយកមកសម្អាតទាំងអស់ហ่าបងមុននឹងដាក់កូនមន់ថ្មីយកមកដាក់ធុងហ្នឹងហ่าបងយើងធ្វើអញ្ចឹងដើម្បីបង្ការពារកុំឲ្យវាមានការផ្ទុះជំងឺម្ដងទៀតហើយចំពោះបងឲ្យជួយណែនាំគេធ្វើវ៉ាក់សាំងរំលឹកអីខ្លះគឺតាមបទពិសោធន៍ខ្ញុំចំពោះមេបាគឺគេរំលឹកទៅលើវ៉ាក់សាំងមាន3បងមានវ៉ាក់សាំងយូកាអុចហើយនិងអសន្នរោគតែជំងឺដែលផ្ទុះខ្លាំងជាងគេហ្នឹងគឺជំងឺអសន្នរោគហ្នឹងគឺផ្ទុះខ្លាំងណាបងហើយចំពោះការរំលឹកបងគាត់ឲ្យខ្ញុំជួយណែនាំអញ្ចឹងចំពោះការរំលឹកជាទូទៅតាមនៅក្នុងកថាននសាភេតឹងរបស់ខ្ញុំហ្នឹងគឺខ្ញុំរំលឹកនៅមន់អាយុ6ខែម្ដងគឺខ្ញុំរំលឹកជំងឺយូកាដល់មេបាហើយនឹងអុចគឺមួយឆ្នាំអីខ្ញុំរំលឹកម្ដងហើយនឹងអាសន្នរោគខ្ញុំរំលឹក6ខែម្ដងណាបងហើយខ្ញុំសង្ឃឹមថាបងអាចនឹងយល់ដោយសារខ្ញុំនិយាយនេះតាមអ្វីដែលខ្ញុំធ្វើជាក់ស្ដែងទេហើយមួយទៀតបើបងមានការបង្រៀនឬក៏ការបទពិសោធន៍អីផ្សេងខុសប្លែកពីខ្ញុំបងអាច comment នៅក្នុងវីដេអូនឹងបានដែរដើម្បីឲ្យបងប្អូនយើងគាត់បន្ថែមចំណេះដឹងបន្ថែមទៀតណាបងហើយបងដែលបានមើលវីដេអូនេះដល់ចប់កុំភ្លេចជួយ Subscribe Channel YouTube មនស្រាវសាភេតឹងមួយណាបងដើម្បីឲ្យខ្ញុំមានទឹកចិត្តធ្វើវីដេអូចែកជូននៅមេរៀននិងបទពិសោធន៍ពិតនៅក្នុងកថាមនស្រាវសាភេតឹងជូនបងមួយទៀតពេលបងធ្វើរំលឹកអសន្នរោគ6ខែម្ដងហ្នឹង6ខែយើងរំលឹកម្ដងទៅលើមេបាបងអញ្ចឹងបងអាចទិញមានអសន្នរោគផងហើយនឹងលាកផ្លូវដង្ហើមផងបងគឺគេមានណាវ៉ាក់សាំងពីរហ្នឹងគឺវាបញ្ចូលតែមួយអញ្ចឹងយើងធ្វើតែម្ដងគឺយើងការពារបានពីរមុខគឺយើងអាចការពារជំងឺអសន្នរោគហើយនឹងជំងឺរលាកផ្លូវដង្ហើមណាបងហើយតើតើនឹងការទម្លាក់ព្រួនគឺយើងទម្លាក់នៅពេលដែលមន់មានអាយុ1ខែបងគឺយើងចាប់ផ្ដើមទម្លាក់អីថ្នាំព្រួនហ្នឹងណាហើយការទម្លាក់ព្រួនហ្នឹងក៏យើងរំលឹកឡើងវិញដែរបងគឺយើងរំលឹករយៈពេល2ទៅ3ខែក្រោយមកយើងត្រូវរំលឹកម្ដងទៀតណាបងហើយមួយទៀតគេអាចប្រើថ្នាំជំនួសមេបង់ដាសុលបងគឺអាហ្នឹងក៏ធាថ្នាំសម្រាប់ទម្លាក់ព្រួនមន់ដែរហើយចំពោះការប្រើប្រាស់ថ្នាំមេបង់ដាសុលហ្នឹងមួយគ្រាប់គឺយើងប្រើសម្រាប់ដាក់ឲ្យមន់ទម្ងន់ប្រហែលជា5គីឡូបងគឺយើងដាក់មួយគ្រាប់អញ្ចឹងបងអាចស្មានមើលថាមន់បងមានប្រមាណគីឡូយើងអាចចែកមើលបានបូកដកគុណចែកមើលបានណាបងអរគុណបងទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូនេះរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយបង